សុំទៅណៃអមរៀងមានដំឡៃទៅណាទៅណាក៏បានខ្ញុំមិនយំរែងមានបញ្ហាអន្តរនេះហើយចិនគេចេះតែប្លែករាល់ថ្ងៃឲ្យខ្ញុំនឹងងំត្រៃព្រមភ្លាមស្រាបៀរកម្ពុជាស្រាបៀរជាតិមោទនភាពជាតិ